សូមជឿនរឿងអន្តមាភេទទី16បងដឹងតែបងស្រឡាញ់បូនស្រីយើងមានគ្នាតែពីរនាក់នឹងដកដង្ហើមធំហើយដើរមកឆោបពីមុខអ្នកដែលអង្គុយស្ងៀមលើកដៃទាំងពីរអង្អែលមុខស្រពោនថ្នមថ្នមអូនយល់តែអូនជឿថាលោកម៉ាថេអូនឹងមិនធ្វើបែបនោះទៀតទេយើងចាប់គ្នាហើយអត្រីអណូមិនម៉ត់មិនកតែឆោឱកាសស្រវ៉ាតេងភរិយាមកអោបច្របមុខនឹងដំត្រង់ណាន់ក្បំត្រូវដោតិចតាច់ដោយតម្រូវការពេញព្រៀបឲ្យបងទៅអូនសំឡាញ់តោផ្លិតផ្លើនតាមអារម្មណ៍ប្រាថ្នារបស់ស្វាមីហើយក្តែងតែនាងអាចទិញស្មារតីមកវិញបានតាន់ពេលវេលាកំមកបន្លំអាត្រាតែបងត្រូវការអូនកែនិយាយដោយទឹកមុខអស់សង្ឃឹមសម្លឹងមុខភរិយាដោយខ្សែភ្នែកអង្វរកតោដឹងថាបើគេប្រើកម្លាំងតែបន្តិចនាងនឹងតោតន្តាមតែផ្ដល់កិត្តិយសឲ្យនាងទៅមិនប្រើកម្លាំងណាំស៊ីម៉ណេមកវិញដល់ពេលនោះអូននឹងស្របតាមបងទាំងអស់អាត្រាចាប់សម្ដីពីរោះតែមកចាត់នោះនាងក៏បើកទ្វារបន្ទប់ដេកដែលចេញទៅភ្លាមទឹកឲ្យស្វាមីដោយទឹកមកចង់យំពេលណាទៅឈ្មោះរបស់ឯងរលីបាត់ពេលខួរក្បាលនឹងជីវិតរបស់ខ្ញុំទៅម៉ាថេអូណូធើកែមួយម៉ៃក្តៅក្រហាយតែមិនអាចធ្វើអ្វីបានក្រៅពីនេះហើយបន្តពីអង្គុយក្រិមមួយសន្ទុះក៏ងើបចាញ់ពីក្រែដើរមកយកទ្រស័ព្ទនៅក្បាលដំណេកតេទៅលេខាខ្ញុំត្រូវការសម្បត្តិយន្តហោះទៅកូរ៉េខាងត្បូងយប់នេះពេលបញ្ជាចប់កែកដៅចូលបន្ទប់ទឹកទៅម៉ាថេអូណូធើមិនប្រំលែងលះក៏គេអូសេម៉ូណេមកសៅប៉ាឡូតាមបញ្ជាប្រពន្ធជាទីស្រឡាញ់ឲ្យបានដែរកែញញឹមសង្ហាដាក់កំណត់ខ្លួនឯងហើយចាត់ការខ្លួនឯងដោយម្រាមដៃនៅក្រោមដំណក់ទឹកផ្កាឈូកជើងដាល់កំពុងដើរត្រូវកាំងមួយកន្លែងហាក់ដូចត្រូវមិនបីសាច់សន្តំពេលចំពប់នឹងកែភ្នែកប៉ផ្ទៃមេឃរបស់អ្នកដែលឆោចំតែងនៅមុខបន្ទប់ដេកដែលនាងតើបតែបើកចំហហើយរាងកាយទៅជាញ័រពេលត្រូវកែសម្លឹងមើលតាំងពីមុខមាត់ចំមកដល់ដំទ្រង់ធំហូមៀតរបស់ខ្លួនភ្លឹងក្តៅរត់ត្រសពពេញរាងកាយឈឺនៅក្នុងពោះហើយដោយត្រូវច្របាច់ដៃដៃមិច្រីខោខៅដៃជើងគ្មានកម្លាំងកំហែងខួរក្បាលទៅជាស្ពឹកមួយរំបាច់ចង់ថយក្រោយចង់រត់កិច្ចតែធ្វើមិនបានធ្វើអ្វីមិនបានឡើយក្រៅពីឆោតដកដង្ហើមមិនពេញពោះនៅចំពោះមុខគេប៉ុណ្ណោះម៉ាថេអូដែលចូលមកចិត្តចិត្តដល់ថ្នាក់ធំក្លិនខ្សលដង្ហើមសេចសេងឲ្យបីដងក្រមុំលោតញាប់ស្ទើរតែធ្លាយចេញពីត្រង់អើចង់ទៅណា
សម្ដីរបស់គេកំរូកំរើយគ្មានទឹកដមធ្វើឲ្យអ្នកដែលគិតតែឈ្ងោកមុខឈ្ងោកមាត់មើលចង់ជើងខ្លួនឯងអត់មិនបាននឹងងើយមុខទៅមើលនឹងឃើញភាពសោះក៏ក្រោះគ្មានបេះដូងរបស់គេបានច្បាស់ទៅធ្វើឲ្យអារម្មណ៍ញាប់ញ័រទៅជាសោកសៅមួយរំពេចគេរញនាងចូលទៅក្នុងបន្ទប់ដេកវិញហើយទ្វារក៏ត្រូវបិទលាន់ក្ដៀងស្រីខូចដូចនាងចង់ចេញទៅណាត្រូវសុំអនុញ្ញាតពីខ្ញុំសិនស្ពឹកមុខស្ពឹកស្ទើរតែគ្មានអារម្មណ៍អីស៊ីម៉ូណេខាម៉តខំតល់តែចេញឈាមទឹកភ្នែកស្ទើរតែស្រក់ចុះមកតែនាងមិនយំទៀតតែនាងមិនយំដោយសារមនុស្សប្រុសគ្មានបេះដូងម្នាក់នេះទៀតតែគេខោខើឈាមត្រជាក់ពេចហើយបន្តទៅឈរតបអារម្មណ៍ឈឺចាប់ឲ្យនៅតែក្នុងទ្រុងបានសម្រេចហើយតើបនាងងើបមុខទៅមើលស្វាមីស្រាប់ច្បាប់ដោយខ្សែភ្នែកតតែស្អាតបបោមាត់លំអដោយស្នាមញញឹមកបិតមែនតែវាគ្មានអារម្មណ៍អ្វីទាំងអស់នៅហើយដែលធ្វើឲ្យអ្នកមើលទៅជាភាំងភាំងយ៉ាងយូរអញ្ចឹងស្រីខូចម្នាក់នេះសំចាញ់តែធ្វើធរៈនៅខាងក្រៅ២-៣ម៉ោងសង្ឃឹមថាលោកមិនបាត់ដោយសារពី3ម៉ោងចាឬអាចយូរជាងនោះយូរពេកហើយខ្ញុំឲ្យពេលតែ20នាទីប៉ុណ្ណោះអត់ទេខ្ញុំត្រូវការយ៉ាងហោចណាស់2ម៉ោងនឹងតបតែគេមិនព្រមបន្តបន្តឲ្យបើនាងនៅតែនិយាយច្រើនទៀតសល់តែ10នាទីកែក្រហមដាក់មុខដោយកំហឹងតែបើដឹងច្រើនមិនបាច់ទៅមិនបាច់អីទេនៅលើក្រែខ្ញុំចាត់ការល្អជាងបាន20នាទីក៏បានពេលឃើញថាមិនស្រួលនាងក៏ប្រញាប់ទៅទៅយកលក្ខខណ្ឌនេះទៅដឹងថារយៈពេលប៉ុណ្ណឹងមិនដឹងថាធ្វើអ្វីកើតបានឬអត់ផងខ្ញុំឲ្យអ្នកបើកឡានចាំនៅខាងក្រោមនាងក្រមុំបើកភ្នែកធំធំស្ទើរតែមិនចង់ជឿចំពោះភាពផ្ដាច់ការរបស់បរិយនៅចំពោះមុខបរិយដែលមិនធ្លាប់ឃើញនាងនៅក្នុងខ្សែភ្នែកខ្ញុំទៅម្នាក់ឯងទៅខ្លួនឯងរីចង់ឲ្យខ្ញុំជឿទៅជម្រើមិនគួរឲ្យទៅទៅយកទាំងពីររបស់គេធ្វើឲ្យនាងបានត្រឹមតែដកដង្ហើមធំម៉ាថេអូណូធើស្អប់មឹកនាងស្អប់ដល់ឆ្អឹងតែហេតុទៅវិញបានជាមិនព្រមឲ្យនាងនៅឆ្ងាយពីភ្នែករបស់គេសោះអញ្ចឹងឬគេខ្លាចនាងរត់តើនាងរត់ទៅណាបានទៅបើត្រូវគេចងដោយសម្បត្តិអពេពិពេបែបនេះមិនបាច់តែងត្រំអ្នកបើក្លានបានហើយនាងខំថ្មិញប្រាប់ហើយគេក៏ញញឹមចង់មកដល់ចេញពីបន្ទប់ដេកភ្លាមຕົកឲ្យនាងតាមមើលដោយអារម្មណ៍តូចចិត្តជាខ្លាំងគេមិនស្រឡាញ់គេមិនត្រូវការហើយហេតុអី
មកធ្វើរឹកដោយហួងហែងបែបនេះឬដែលធ្វើនេះព្រោះប្រើប្រាស់រាងកាយរបស់នាងមិនតាន់សមាមាត្រនឹងអ្វីដែលគេបានខាត់បងសីមនីសួរខ្លួនឯងនៅក្នុងចិត្តទឹកភ្នែកហូរសស្រាក់ដាប់ថ្ពាល់រលងតែប្រញាប់ជឺតចោលពេលបានលើសំឡេងទរស័ព្ទដៃរោខ្ញុំកំពឹងតែចាញ់ទៅផ្ទះហើយផ្លាវិនពេលសំឡេងរបស់អតីតសង្សារបន្លឺឡើងតាមទរស័ព្ទនាងក៏ប្រញាប់ឆ្លើយតបហើយបញ្ចប់ភាពកោឲ្យថេញត្រន់ការប៉ិតនាងមិនបានមានអារម្មណ៍ល្អអីទេដែលត្រូវចេញទៅជប់គេនៅថ្ងៃនេះព្រោះគ្រប់យ៉ាងបានចាប់ហើយចាប់តាំងពីថ្ងៃដែលគេមានស្រីផ្សេងនោះឯងតែបងរងចាំអូន5នាទីហើយសេមីសំឡេងដែលបន្លឺឡើងបញ្ជាក់ពីការមិនពេញចិត្តមកកាត់ថាចាំមិនបានមិនបាច់ចាំតែទៅវិញទៅខ្ញុំក៏មិនចង់ចេញតែជប់លោកដែរផ្លូវវិញតែជាស្រឡាំងកាំងមួយខណៈបលដិតសង្សារដែលធ្លាប់តែតន់ភ្លន់ក៏តន់តាមគេគ្រប់រឿងដំឡើងសំឡេងដាក់បែបនេះនឹងប្រែប្រួលច្រើនណាស់តែនហើយចុះទៅយ៉ាងណាក៏ពេលនេះគេដឹងហើយថាគ្មានអ្នកណាប្រមឲ្យគេកេងចំណេញបានដូចនាងទៀតតែងបងចាំបានបងស្រឡាញ់អូនសេមីនាងដកដង្ហើមធំជាលើកទី2ដោយអារម្មណ៍ធុញទ្រាន់អរគុណសម្រាប់ក្តីស្រឡាញ់របស់លោកផ្លាវិនតែខ្ញុំមិនត្រូវកាវេទៀតតែប៉ុណ្ណឹងចុះខ្ញុំត្រូវតឡងឡានហើយមិនខ្វល់តែថាគេប្រំដាក់ទ្រស័ព្ទចោលឬអត់ព្រោះនាងចេញបាត់ទ្រស័ព្ទភ្លាមពេលចាប់ការសន្ទនាហើយដើរចេញទៅបន្ទប់ដេកសំដៅចិនដៅយន្តប្រអប់កញ្ចក់ដែលនៅតាមផ្លូវអត់មិនបាននៅគិតដល់រឿងរ៉ាវកន្លងមករបស់ខ្លួននាងនឹងផ្លាវិនសេពកប់គ្នា75ឆ្នាំនាងគិតថាខ្លួនឯងស្រឡាញ់ប្រាំម្នាក់នោះនឹងគិតថាគេជាមនុស្សល្អបំផុតនៅក្នុងជីវិតតែគ្រប់យ៉ាងបើជាក្រឡាប់ចាក់ពេលគេក្បត់ក្តីស្រឡាញ់របស់នាងយ៉ាងខូខើគេទៅមានស្រីថ្មីទាំងដែលមិនតន់ផ្ដាច់តំណែងតំណងពីនាងផ្លាវិនហេតុអីធ្វើបែបនេះនៃជាសម្ដីរបស់នាងដែលនិយាយទាំងទឹកភ្នែកហូររហាមពេលចាប់បានថាគេមានស្រីនាងឯងគ្មានចិត្តគ្មានចៅដូចយាយចាស់ខ្ញុំតតួយកមិនបានក្រែងបងប្រាប់ថាស្រឡាញ់អូនចង់រៀបការជាមួយអូនពេលក្រានតែជាពាកបកកូនក្មេងបំភ្លេចវេចោទៅប្រើចាប់តាំងពីពេលនេះទៅយើងដាច់គ្នាថ្ងៃនោះបន្ទាប់ពីនិយាយចប់គេក៏នាំសង្សារថ្មីឡើងតាក់ស៊ីតបាត់ភ្លាមទុកឲ្យនាងឈរយំតែម្នាក់ឯងការឈឺចាប់នៅពេលនោះធ្វើឲ្យនាងក្រំក្រេះចិត្តណាស់តែវាធៀបមិនបាននឹងពេលដែលត្រូវម៉ាត់ថេអូសអង្គីដាក់ព្រោះនាងឈឺចាប់ស្ទើរដាច់ខ្យល់ស្លាប់បាន
គ្រាន់តែត្រូវម៉ាថេអូប្រាប់ថាស្អប់ឬថានាងមិនធ្លាប់ស្រឡាញ់ Flavian ហើយបើនាងមិនធ្លាប់ស្រឡាញ់គេអញ្ចឹងតើនាងស្រឡាញ់អ្នកណានាងស្រឡាញ់ម៉ាថេអូណូថើមែនទេប្រកបណាស់ថាចម្លើយដែលទទួលបានគឺត្រូវតែមែនហើយព្រោះនាងតតាំងនិងមិនស្នៃរបស់បរោះកែភ្នែកប៉ផ្ទៃមេឃម្នាក់នោះមិនបានបីដងត្រូវប្លន់យកតាំងពីបានប្រសពភ្នែកជាមួយកែដំបងម្លៃសេមនីប្រឹក្សាល់ដង្ហើមចេញមកតាមមាត់ម្ដងទៀតដោយអារម្មណ៍សង្វេគខ្លួនឯងហើយមនីមនីដើរចូលទឹកក្នុងចិនដីយន្តប្រអប់កញ្ចក់ពេលដែលទ្វារត្រូវបើកសុនសាធរណៈនៅកណ្ដាលទីក្រុងគឺជាកន្លែងដែលសេមនីជ្រើសរើសយកជាកន្លែងណាត់ជួបជាមួយអតីតសង្សារហើយភ្លាមនោះពេលដែលចុះពីឡានក៏បានឃើញបរិមេតធំរឹងខ្ពស់ស្រឡះអង្គុយចាំនៅលើជើងម៉ាវែងក្រោមដើមឈើនៅថ្ងៃពីកន្លែងដែលឡានចតតែបន្តិចប៉ុណ្ណោះនាងដកដង្ហើមធំដោយអារម្មណ៍នៃណៃពេញដើមទ្រូងព្រមមិនចង់ជប់មនុស្សប្រុសអាត្មានិយមម្នាក់នេះទេមិនចង់លឺសំបីតែសំឡេងប៉ុន្តែពេលនេះគេកំពុងលំបាកហើយនាងក៏ចិត្តល្អមិនអាចមើលនឹងភ្នែកបានតែធានាថាវាគឺជាលើកចុងក្រោយហើយនាងដើររលែករលាំងសំដៅកន្លែងដែលFlavian អង្គុយចាំហើយពេលឃើញនាងចូលមកឈរពីមុខគេក៏ងើបឈរភ្លាមប្រំទាំងញញឹមពព្រីវាជាស្នាមញញឹមដែលនាងធ្លាប់មើលឃើញថាវាមានតែភាពស្មោះត្រង់តែពេលនេះវាគួរឆ្អើមដល់ថ្នាក់ចង្កួតព្រោះនាងបានដឹងធាតបឋាយថាវាជាស្នាមញញឹមបោកប្រាស់បងនឹកអូនស៊ីមីនាងស្ទុះថយក្រោយភ្លាមពេលដែលគេលោកដៃមករកដើម្បីអោបកំចាំមកចិត្តFlavian មិនអញ្ចឹងខ្ញុំនឹងទៅវិញភ្លាមការគម្រាមរបស់នាងទទួលបានលទ្ធផលល្អធ្វើឲ្យគេនៅស្ងៀមភ្លាមអូនស្អប់បងណាមែនទេកំឡោះប្រេសិលធ្វើជាសោកសៅដែលបើកាលពីមុននាងមិនចាញ់បោកសំដីគេទៅហើយតែពេលនេះវាមិនដូចកាលមុនមនុស្សប្រុសដែលអាចធ្វើឲ្យនាងຕົកនឹងសក់បានក្នុងពេលតែមួយមានតែម៉ាថេអូណូថើម្នាក់គត់យ៉ាងចាប់គ្នាហើយកំសាររើទៀតមានកាអីនិយាយមកនាងនិយាយសំដីគំរូគំរើកដាក់បងសំតោដែលធ្លាប់ធ្វើមិនល្អដាក់អូនតែពេលនេះបងដឹងខុសហើយបងដឹងហើយថាគ្មានស្រីណាដែលបងគួរស្រឡាញ់គួរស្មោះត្រង់ដូចអូនទៀតតែស៊ីមីអភ័យទោសឲ្យបងផងស៊ីមនីដកដង្ហើមធំដោយអារម្មណ៍តានតឹងអត់ឆ្ងល់ខ្លួនអញមិនបានដែលចិត្តត្រឹងបានដល់ថ្នាក់នេះអញមកពីនាងមិនធ្លាប់ស្រឡាញ់ប្រុសម្នាក់នេះកថាបានរក្សាទឹកក្តីស្រឡាញ់របស់លោកតើផ្លាវៀនប្រុសខ្ញុំមិនត្រូវការវាទៀតទេផ្លាវៀនខំស្គមណែនកំហឹងដែលព្យាយាមលាក់ទុកឃ្លីចេញមកខាងក្រៅឲ្យតាន់តែបាន
ព្រោះអូនមានប្តីជាអ្នកមានមែនតែងតើភ្លេចបងភ្លេចអនុសាវរីយ៍ល្អល្អដែលយើងធ្លាប់មានជាមួយគ្នាថ្ពាល់រលងឡើងក្តៅកកកពេលត្រូវអតីតសង្សារយកពេលសម្ដីគួយខ្ពើមមកកប់ចំកណ្ដាលមុខបើមែនតើវិញយ៉ាងម៉េចខ្ញុំមានបានខ្ញុំមានប្តីសង្ហាដែលវាផ្ទៃពីមនុស្សប្រុសថកទៀបដូចជាលឹកឆ្ងាញ់ណាស់ផ្លាវៀនពេលឃើញកែស្រឡាំងកាំងនាងក៏បាញ់បន្តបានលឺហើយក៏ត្រឡប់ទៅវិញទៅទៅយ៉ាងណាក៏ខ្ញុំមិនត្រឡប់ទៅរកលោកវិញដែរសម្ដីរបស់នាងមឹងម៉ាត់ណាស់ទៅផ្លាវៀនដឹងថាប្រើថកដៃជាមួយស្រីម្នាក់នេះឡាញ់បានហើយឲ្យបងសំតើសេមីបងគ្មានចេតនាថាឲ្យអូនបែបនឹងទេមិនថាលោកមានចេតនាឬគ្មានចេតនាក៏ដោយតែគ្រប់យ៉ាងគឺជាការប៉ិតផ្លាវីនខ្ញុំបានរេចច្បတ်ជាស្វាមីហើយអញ្ចឹងហើយគ្មានថ្ងៃដែលខ្ញុំត្រឡប់ទៅរកលោកវិញទេចាំតុកបងដឹងបងយល់ទាំងអស់យល់ល្អហើយអញ្ចឹងទៅវិញខ្ញុំទៅវិញហើយហើយសង្ឃឹមថាមិនមករំខានខ្ញុំទៀតនាយចប់នាងក៏បែកខ្លួនដើម្បីដើរទៅរកឡានវិញតែគេបែកចិត្តធ្វើរឿងដែលនាងមិនធ្លាប់គិតថាគេហ៊ានធ្វើគឺលុតចង្គង់នៅចំពោះមុខនាងព្រមទាំងអោនក្បាលដល់ដីធ្វើឲ្យនាងស្រលាំងកាំងតែម្ដងលោកធ្វើអីផ្លាវៀនងាប់ភ្លាមចិត្តរឹងដែលប្រឹងសម្ដែងមុននេះរលីអស់ភ្លាមមានបែកក្តីអណិតដែលវាកំពុងកាន់កម្រិតជាលំដាប់ទៅប្រញាប់ចូលទៅទិញដៃរបស់គេឲ្យងឹបឈរបងក្រាន់តែត្រូវកាយអូនអភ័យទៅឲ្យបងបងត្រូវកាត់តែប៉ុណ្ណឹងបរិប្រេសិលមិនប្រំងឹបឈរកត់តែឈ្ងប់មុខលក្ខភាពកំណាចនៅក្រុមភាពគួរឲ្យវេទនាដែលនាងមិនអាចមើលឃើញវាទេនាងក្មេងខ្ចីពេចហើយប្រកបណាស់ថាដើរតាមហ្គេមប្រុសកំណាចម្នាក់នេះមិនតន់ឡើយលោកមិនបាច់ធ្វើបែបនេះទេផ្លាវៀនងាប់ឡើងសំអងវងបងមិនងឹបទេតល់តែអូនអភ័យទៅឲ្យបងរឿងអន្តមាភេទទី16ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភេទទី17ដែលជាភេទបន្ត